បងវីដេអូនេះខ្ញុំបង្ហាញរបៀបយើង check មើលវីដេអូដែលជាប់ copyright នៅក្នុង page របស់យើងហើយបើសិនវាមាន page ច្រើនយើងមកចាំចូលមើល page ឯងហើយតាមពិតឥឡូវនេះចូលមើល page ក៏អត់ឃើញដែរ copyright ហ្នឹងវា load មក admin យើងវិញអញ្ចឹងខ្ញុំបង្ហាញរបៀបយើងចូលមើលកន្លែង copyright ហ្នឹងហើយនឹងកន្លែងលុបបងដំបូងបងចូលក្នុង account កុំចូលក្នុង page ចូលក្នុង page ក៏អត់ឃើញឥឡូវនេះចូលក្នុង account ហើយចូលកន្លែង help and support នេះបងចូលហើយកន្លែង inbox support នេះមកចូលកន្លែង inbox support ហើយចូលកន្លែង alert នេះបងចូល alert នេះអញ្ចឹងគ្រប់វីដេអូដែលជាប់ copyright ទាំងអស់វា load មកនឹងទាំងអស់page មានតែប្រហែលនេះគឺវា load ចូលក្នុងទាំងអស់អញ្ចឹងបងចូលលុបបានបងចុចលើនឹងមកហើយចុចកន្លែង see detail នេះបងហើយចុច continue ទៅចុច continue ទៀតខ្ញុំចុច continue ទៀតបងហើយចុច remove video នេះបងយើងអាច remove ពីលើ account ទៅបានយើងចុច remove ទៅនៅក្នុង page ក៏បានដូចគ្នានេះបងវា show delete នេះនិយាយទៅនៅពេលដែលខ្ញុំកាន់ page របស់ខ្ញុំតែងតែចូល delete ជូនគាត់ដោយសារតែ page ខ្លះគាត់ទិញជាប្រភេទ page រឿងថៃរឿងអីចឹងវា load copyright តាំងពី2023អីក៏ load មកវិញដែរអញ្ចឹងនៅពេលដែល load ច្រើនយើងអត់ដឹងវាមានបញ្ហា suspend page អ្នកខ្លះគាត់ថាសុក page គាត់បែរជា suspend អញ្ចឹងវាជាប់ឡើងនឹងសារគាត់បានចូលមើលឡើងបងដូចវីដេអូនេះអញ្ចឹងដល់គាត់ដាក់ចម្រៀងអញ្ចឹងវាជាប់ copyright បងអញ្ចឹងបងធ្វើអញ្ចឹងទៅ page យើងអត់មានបញ្ហាអីទេបាទអរគុណច្រើន